ទស្សនិកជនជាទីមេត្រីក្នុងកម្មវិធីផ្សាយជាភាសាខ្មែរនៃស្ថានីយ៍វិទ្យុនិងទូរទស្សន៍តែនិញនៅពេលនេះយើងខ្ញុំសូមគោរពអញ្ជើញបងប្អូនជនជាតិនិងប្រិយមិត្តតាមដាននូវកម្មវិធីមានដូចតទៅជាបឋមគឺមេតការព័រមានអបអរសាទរគប់លើកទី35ឆ្នាំទិវាបង្កើតស្រុកតាំងចៅគៀកោទិនវិនិយោគដើម្បីអនុវត្តគម្រោងការខេតពន្ទួអធិភាពសម្រាប់ការប្រឡងជ្រើសរើសចូលថ្នាក់ទី10ឆ្នាំសិក្សា 2024-2025 ឥឡូវនេះសូមគោរពអញ្ជើញបងប្អូនជនជាតិនិងប្រិយមិត្តតាមដានព័ត៌មានមិនដូចតទៅទស្សនិកជនជាទីគោរពនៅពេលថ្មីៗនេះនៅស្រុកតាំងចៅបានបើកកិច្ចប្រជុំយ៉ាងឧឡារិកដើម្បីអបអរសាទរគប់លើកទី35ឆ្នាំថ្ងៃបង្កើតស្រុក13ឧសភា 1989 អញ្ជើញចូលរួមកិច្ចប្រជុំមានលោកវ៉ាវវងភួងអតីតសមាជិកគណៈកម្មាធិការមជ្ឈមបកអតីតអនុប្រធានគណៈអចិន្ត្រៃយ៍គណៈឃោសនាអប្រមជ្ឈមអតីតលេខាគណៈកម្មាធិការបកខេតនិញលោកងឿងមន្ទុងអនុលេខាគណៈកម្មាធិការបកខេតលោកស្រីងឿងដៃធីសមាជិកគណៈអចិន្ត្រៃយ៍គណៈកម្មាធិការបកខេតអនុប្រធានអចិន្ត្រៃយ៍ក្រុមប្រឹក្សាប្រជាជនខេតលោកវ៉ាដឹកត្រុងសមាជិកគណៈអចិន្ត្រៃយ៍គណៈកម្មាធិការបកខេតអនុប្រធានអចិន្ត្រៃយ៍ក្រុមប្រឹក្សាប្រជាជនខេតប្រធានគណៈកម្មាធិការរណសិរ្សមាតុភូមិវៀតណាមខេតលោកតឹងវងជៀងសមាជិកគណៈកម្មាធិការបកខេតអនុប្រធានគណៈកម្មាធិការប្រជាជនខេតបណ្ដាសមាមិត្តថ្នាក់ដឹកនាំស្រុកទាំងចៅអតីតថ្នាក់ដឹកនាំស្រុកឆ្លងកាត់បណ្ដាសម័យកាលថ្លែងមតិក្នុងពិធីជួបជុំនេះអនុលេខាគណៈកម្មាធិការបាក់ខេតលោកងឿងមន្ទុងបានកត់សម្គាល់លើកសរសើរចំពោះការខិតខំប្រឹងប្រែងដែលបកភិកអញ្ញាធរនិងប្រជាជនស្រុកទាំងចៅសម្រេចបានក្នុងរយៈពេល35ឆ្នាំកន្លងមករួមចំណែកយ៉ាងសំខាន់ក្នុងសមិទ្ធផលរួមរបស់ខេតទន្ទឹមនឹងនោះស្នើបកភិកអញ្ញាធរនិងប្រជាជនស្រុកទាំងចៅបន្តសាមគ្គីឯកភាពប្រមូលផ្ដុំដឹកនាំនិងចងអល់ការអនុវត្តប្រកបដោយជោគជ័យនៅបណ្ដាគោដៅលក្ខណៈវិនិច្ឆ័យសេចក្តីសម្រេចចិត្តនៃមហាសន្និបាតបក្កភិស្រុកអាណត្តិ 2020-2025 ដែលបានដាក់ចេញក្នុងឱកាសនេះស្រុកទាំងចៅបានប្រកាសបង្ហាញសៀវភៅប្រវត្តិបក្កភិស្រុកក្នុងដំណាក់កាលឆ្នាំ 1989-2020 ថ្នាក់ដឹកនាំស្រុកទាំងចៅបានជូនអំណោយដល់វីរៈមេដាវៀតណាមហ្វាមធីណាមនិងវរៈជនកងកម្លាំងប្រដាប់អាវុធប្រជាជនចង់ធីសួរប្រិយមិត្តជាទីគោរពក្រុមដំណោះស្រាយស្ដីពីការគៀកោទុនវិនិយោគគឺជាដំណោះស្រាយមួយក្នុងចំណោមដំណោះស្រាយដំបូងដែលបានតែនិញដាក់ចេញដើម្បីអនុវត្តប្រកបដោយប្រសិទ្ធភាពខ្ពស់នៅផែនការខេត្តដំណាក់កាល 2021-2030 ចក្ខុវិស័យដល់ឆ្នាំ2050តែនិញនឹងបង្កើនការគៀកោដើមទុនវិនិយោគក្នុងទម្រង់នៃភាពជាដៃគូសាធារណៈនិងឯកជនចាត់ទុកនេះជាដំណោះស្រាយទំលុះទំលាយដើម្បីសម្រេចនូវមូលដ្ឋានសម្ភារៈនិងហេដ្ឋារចនាសម្ព័ន្ធបម្រើដល់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងចំពោះទៅគោលដៅកសាងហេដ្ឋារចនាសម្ព័ន្ធស្របគ្នានិងទំនើបបន្តកែលម្អបរិយាកាសវិនិយោគលើកកម្ពស់សមត្ថភាពប្រកួតប្រជែងរបស់ខេត្តនិងបង្កើតឧត្តមភាពក្នុងការទាក់ទាញវិនិយោគផ្ទាល់ពីបរទេសទន្ទឹមនឹងនោះខេត្តយកចិត្តទុកដាក់លើការអនុវត្តដោយមានប្រសិទ្ធភាពបណ្ដាគោលនយោបាយលើកទឹកចិត្តអនុគ្រោះនិងគ្រប់គ្រងការវិនិយោគលើភូមិសាស្ត្រខេត្តប្រើប្រាស់ដើមទុនវិនិយោគសាធារណៈប្រកបដោយប្រសិទ្ធភាពដើរតួនាទីគ្រប់គ្រងនិងដឹកនាំ
ដើម្បីតាក់ទាញធនធានអតិបរមាបណ្ដាវិស័យសេដ្ឋកិច្ចផ្សេងទៀតផ្ដល់អធិភាពដល់ដើមទុនថវិកាក្នុងមូលដ្ឋានទន្ទឹមនឹងសហការយ៉ាងសកម្មជាមួយបណ្ដាក្រសួងនិងស្ថាប័នមជ្ឈមដើម្បីទាញយកអត្ថប្រយោជន៍ពីប្រភពទុនមជ្ឈមនិងមូលធនអន្តរជាតិអនុគ្រោះដើម្បីវិនិយោគលើហេដ្ឋារចនាសម្ព័ន្ធសេដ្ឋកិច្ចសង្គមគៀកគោបណ្ដាប្រភពទុនចម្រុះដូចជាដើមទុនវិនិយោគអាជីវកម្មនិងការអំពាវនាវឲ្យចូលរួមចំណែកវិនិយោគពីប្រជាជនទេនិញឆ្ងាយស្រុកនិងប្រភពផ្សេងទៀតខេត្តទេនិញមានពិន្ទុ PCI ឆ្នាំ2023ជាប់ចំណាត់ថ្នាក់ទី20ក្នុងតារាងចំណាត់ថ្នាក់កើនឡើង35ថ្នាក់បើធៀបនឹងឆ្នាំ2022សន្ទុះ PCI កើនឡើង23ថ្នាក់ជាប់ចំណាត់ថ្នាក់ទី6ក្នុងតារាងចំណាត់ថ្នាក់ជាសក្តានុពលដ៏ធំក្នុងការគៀកគោទុនធានសម្រាប់វិនិយោគអភិវឌ្ឍន៍ប្រិយមិត្តទីគោរពនៅពេលថ្មីនេះមន្ទីរវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាបានរៀបចំសិក្ខាសាលាណែនាំបណ្ដាផលិតផលគំរូអន្តរកម្មផ្សារភ្ជាប់និងបច្ចេកវិទ្យាសាស្ត្របច្ចេកវិទ្យានៅលើភូមិសាស្ត្រខេត្តទេនិញសិក្ខាសាលាបានស្ដាប់ប្របាយការស្ដីពីការសាក់លបងចិញ្ចឹមក្ដាមទូកពាណិជ្ជកម្មលើទ្រង់ទ្រាយឧស្សាហកម្មតាមវិធីសាស្ត្រវិលជុំពាក់កណ្ដាលស្វ័យប្រវត្តិបទបញ្ញត្តិរបស់វៀតណាមស្ដីពីសំណល់ថ្នាំសម្លាប់សត្វល្អិតនៅក្នុងអាហារនិងការធ្វើតេស្តសំណល់ថ្នាំសម្លាប់សត្វល្អិតនៅវ៉ាតេស3តម្លៃដែលនាំមកនៅពេលប្រើប្រាស់សេវាកញ្ចប់របស់មជ្ឈមណ្ឌលវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាតៃណិននិងមជ្ឈមណ្ឌលបច្ចេកទេស3សាឡបងផលិតផលសម្រួលកំណើនប៊ឺបូសសៀ100នៅលើស្រូវសិក្ខាសាលាគឺជាក្លឹមសារមួយក្នុងសកម្មភាពជាបន្តបន្ទាប់ដើម្បីអបអរសាទរទិវាវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាវៀតណាមថ្ងៃទី18ឧសភាខួបលើកទី45ឆ្នាំនៃការបង្កើតមន្ទីរវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាតៃណិននេះគឺជាឱកាសដើម្បីបើកការតភ្ជាប់ណែនាំផលិតផលគំរូអន្តរកម្មនិងសហការជំរុញការអនុវត្តវិទ្យាសាស្ត្រនិងបច្ចេកវិទ្យានៅលើភូមិសាស្ត្ររួមចំណែកអភិវឌ្ឍវិទ្យាសាស្ត្រនិងបច្ចេកវិទ្យានៅមូលដ្ឋានប្រិយមិត្តជាទីគោរពយោងតាមសេចក្តីសម្រេចលេខ542របស់គណៈកម្មាធិការប្រជាជនខេត្តសម័យប្រឡងជ្រើសរើសសិស្សថ្នាក់ទី10ឆ្នាំ2024បេក្ខជននឹងទទួលបានពិន្ទុអតិភិបចាប់ពី1ដល់2ពិន្ទុក្រុមទី1មានសិទ្ធិទទួលបាន2ពិន្ទុរួមមានកូនយុទ្ធជនពិការដែលបានបាត់បង់សមត្ថភាពការងារ 81% ឡើងទៅកូនទាហានដែលជឿបាត់បង់សមត្ថភាពការងារ 81% ឡើងទៅគូនរបស់អ្នកដែលត្រូវបានផ្ដល់វិញ្ញាបនបត្រនៃអ្នកទទួលគោលនយោបាយដូចជាជនពិការដែលជាអ្នកត្រូវបានផ្ដល់វិញ្ញាបនបត្រអ្នកទទួលផលគោលនយោបាយជាពិសេសមានការថយចុះនៅសមត្ថភាពការងារ 81% ឡើងទៅគូនរបស់សកម្មជនតស៊ូក្នុងសង្គ្រាមបានប៉ះពាល់នឹងសារធាតុគីមីពុលគូនរបស់អ្នកចូលរួមក្នុងសកម្មភាពបដិវត្តន៍មុនថ្ងៃទី1ខែមករាឆ្នាំ1945កូនរបស់អ្នកចូលរួមក្នុងសកម្មភាពបដិវត្តន៍ចាប់ពីថ្ងៃទី1ខែមករាឆ្នាំ1945ដល់ការបោះបោខែសីហាឆ្នាំ1945ក្រុមទី2មានសិទ្ធិទទួលបាន 1.5 ពិន្ទុរួមមានកូនរបស់វីរៈបុរសកងកម្លាំងប្រដាប់អាវុធកូនរបស់វីរៈបុរសពលកម្មនិងកូនរបស់វីរៈមេដាវៀតណាមគូនរបស់ទាហានដែលរងរបួសបាត់បង់កម្លាំងពលកម្មក្រម 81% គូនរបស់ទាហានជឿបាត់បង់កម្លាំងពលកម្មក្រម 81% គូនរបស់អ្នកដែលត្រូវបានផ្ដល់វិញ្ញាបនបត្រនៃអ្នកទទួលបានផលគោលនយោបាយដូចជាជនពិការ
ដែលជាអ្នកត្រូវបានប្រោយវិញ្ញាបនបត្រអ្នកទទួលផលគោលនយោបាយជាជនពិការមានការថយចុះនៅសមត្ថភាពផលកម្មក្រោម 81% ក្រុមទី3មានសិទ្ធិទទួលបានមួយពិន្ទុរួមមានអ្នកដែលមានឪពុកម្ដាយជាជនជាតិភាគតិចជនជាតិភាគតិចអ្នកសិក្សាកំពុងរស់នៅនិងសិក្សានៅតំបន់ដែលមានស្ថានភាពសេដ្ឋកិច្ចសង្គមលំបាកពិសេសចំពោះប្រជាជនដែលមិននៅក្នុងរបបខាងលើមិនត្រូវបានបូកពិន្ទុបន្ថែមប្រិយមិត្តជាទីគោរពដើម្បីផ្សព្វផ្សាយសេចក្តីសម្រេចលេខ797ចុះថ្ងៃទី17ខែមេសាឆ្នាំ2024របស់គណៈកម្មាធិការប្រជាជនខេត្តស្ដីពីវិសោធនកម្មនិងបន្ថែមនីតិវិធីរដ្ឋបាលផ្ទៃក្នុងលើវិស័យព័ត៌មាននិងឃោសនាក្រមការគ្រប់គ្រងរបស់គណៈកម្មាធិការប្រជាជនខេត្តទាំងនេះឆ្នាំ2024មន្ទីរវប្បធម៌កីឡានិងទេសចរផ្សព្វផ្សាយដល់បណ្ដាមន្ទីរស្ថាប័នគណៈកម្មាធិការប្រជាជនបណ្ដាស្រុកទីរួមខេត្តក្រុងនៅពេលមានតម្រូវការក្នុងការឃោសនាភារកិច្ចនយោបាយនិងសុខុមាលភាពសង្គមតាមទម្រង់ខ្លះនិងតង់ផ្ដាអនុវត្តនីតិវិធីជូនដំណឹងតាមនោះសមភាពឯកសាររួមមានឯកសារជូនដំណឹងតាមគំរូដែលបានកំណត់ market ធ្វើការឃោសនាបណ្ដាឯកសារតាក់ទងនឹងខ្លឹមសារឃោសនាពេលវេលាដំណើរការ5ថ្ងៃធ្វើការមិនរាប់បញ្ចូលថ្ងៃសៅរ៍អាទិត្យនិងថ្ងៃបុណ្យតាមកំណត់3របៀបធ្វើបញ្ជូនឯកសារចំនួន1ទៅតាមសមាមាសភាពខាងលើដោយផ្ទាល់នៅការិយាល័យមន្ទីរវប្បធម៌កីឡានិងទេសចរឬតាមប្រព័ន្ធអ៊ីនធឺណិតតាមរយៈប្រព័ន្ធ Ego ឬតាមរយៈសេវាប្រិសិនីប្រិយមិត្តជាទីគោរពឆ្លងរយៈពេល35ឆ្នាំនៃការបង្កើតនិងអភិវឌ្ឍបកភាករដ្ឋអំណាចនិងប្រជាជនស្រុកទាំងចៅសាមគ្គីគត់គុំពុះពៀគ្រប់ការលំបាកប្រមូលផ្ដុំគ្រប់ធនធានដើម្បីអភិវឌ្ឍសេដ្ឋកិច្ចក្រោកឡើងខ្លាយជាស្រុកដែលមានកម្រិតអភិវឌ្ឍមង្គររបស់ខេត្តបណ្ដាសមិទ្ធផលដែលសម្រេចបាននៅថ្ងៃនេះគឺជាជំហាននិងជាកម្លាំងចលករសម្រាប់ស្រុកទាំងចៅខិតខំសម្រេចបានលទ្ធផលបន្ថែមទៀតក្នុងបណ្ដាឆ្នាំខាងមុខស្រុកទាំងចៅបច្ចុប្បន្នមាន11ឃុំនិងទីរួមស្រុក1ជាមួយនឹងផ្ទៃដីធម្មជាតិជាង100,000ហិកតាក្នុងបណ្ដាឆ្នាំកន្លងពង្រីកសក្តានុពលពីផ្ទៃដីធំផ្ទៃដីដំណាំនៅលើភូមិសាស្រ្តស្រុកមានការកើនឡើងជាបន្តបន្ទាប់គួរផ្សំនឹងការវិនិយោគលើការសាងសង់បណ្ដាគម្រោងធារាសាស្ត្រអនុវត្តវឌ្ឍនភាពវិទ្យាសាស្ត្រនិងបច្ចេកទេសយន្តកម្មជំរុញសកម្មភាពផ្សព្វផ្សាយកសិកម្មការពាររុក្ខជាតិពេទ្យសត្វបានរួមចំណែកក្នុងការលើកកម្ពស់ផលិតភាពគុណភាពផ្លាស់ប្តូររចនាសម្ព័ន្ធដំណាំតាមទិសកាន់ឡើងចាប់រហ័សបណ្ដាប្រភេទរុក្ខជាតិដែលផ្ដល់វត្ថុធាតុដើមសម្រាប់ឧស្សាហកម្មកែច្នៃសកម្មភាពចិញ្ចឹមសត្វមួយថ្ងៃកាន់តែបានពង្រីករក្សាបាននៅ51គម្រោងចិញ្ចឹមជ្រូកមូននិងសហករណ៍ចំនួន12ដែលដំណើរការមានប្រសិទ្ធភាពពីស្រុកដែលប្រកបដោយកសិកម្មជាចម្បងដោយមានចំណុចចាប់ផ្ដើមសេដ្ឋកិច្ចទាបរហូតមកដល់ពេលនេះស្រុកទាំងចៅបានមានជំហានអភិវឌ្ឍខ្លាំងអំពីសេដ្ឋកិច្ចសង្គមគឿនសេដ្ឋកិច្ចបន្តរក្សាបន្ទូកំណើនអត្រាកំណើនប្រចាំឆ្នាំជាមធ្យម 3.17% ស្រុកបានទាក់ទាញគម្រោងជាច្រើនជាមួយនឹងដំណ ্লাই វិនិយោគត្រង់ទ្រីធំបង្កើនបានកម្លាំងចលករសម្រាប់ស្រុកអភិវឌ្ឍយ៉ាងឆាប់រហ័សនិងនិរន្តរភាពក្នុងបណ្ដាឆ្នាំខាងមុខលេខធ្លោនោះគឺ5គម្រោងធម្មផលពន្លឺប្រាទឹកជាមួយនឹងទុនវិនិយោគសរុបចំនួន 10.257 ពាន់លានដង
គម្រោងជួរខ្សែទី2របស់រោងចក្រស៊ីម៉ង់ភីកូទេនីងជាមួយនឹងទុនវិនិយោគសរុប 4.8 លានដុល្លារខ្សែសង្វាក់នៃគម្រោងប៉ាសូសាត់បច្ចេកវិទ្យាកពស់របស់ក្រុមហ៊ុនហុងញ៉ាងជាមួយនឹងការវិនិយោគសរុបជាង 2.500 លានដុល្លាររោងចក្រកែច្នៃឈើ MDF នៅឃុំស៊ុយងោជាមួយនឹងទុនវិនិយោគសរុបចំនួន 2,000 កោដុងនិងគម្រោងជាច្រើនទៀតដែលកំពុងស្ថិតក្រោមការស្រាវជ្រាវវិនិយោគរចនាសម្ព័ន្ធសេដ្ឋកិច្ចសង្គមកំពុងទទួលបានការយកចិត្តទុកដាក់វិនិយោគឥតឈប់ឈរដោយមានច្រកទ្វារព្រំដែនចំនួន3នៅតាមព្រំដែនស្របបានពង្រីកនិងទាញយកអត្ថប្រយោជន៍សក្តានុពលនៃសេដ្ឋកិច្ចពាណិជ្ជកម្មតាមព្រំដែនហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗនៅបណ្ដាខុមត្រូវបានតបជាប់យ៉ាងរលូនដោយបញ្ចប់ជាមួយនឹងផែនការកសាងជនបទថ្មីក្រៅពីនេះស្រុកក៏បានរៀបចំផែនការចង្ក្រមឧស្សាហកម្មតឹងភូនិងចង្ក្រមឧស្សាហកម្មតឹងហើយក្នុងនោះចង្ក្រមឧស្សាហកម្មតឹងហើយ1មានទ្រង់ទ្រាយ 49.19 ហិកតាបច្ចុប្បន្នបានលុបដីពេញ 100% ការងារកែបន្ថយភាពក្រីក្រជាលក្ខណៈពិសេសមួយក្នុងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមរបស់ស្រុកក្នុងរយៈពេល35ឆ្នាំកន្លងមកនេះពីស្រុកដែលមានអត្រាភាពក្រីក្រខ្ពស់ដល់ឆ្នាំ2023អត្រានៃភាពក្រីក្រថយចុះមកនៅត្រឹម 0.82% ដោយសុំទាំងចៅញ៉ឹងយ៉ឹងទាំងចៅហ្នឹងណៃជីវភាពរស់នៅរបស់ប្រជាជនទាំងចៅសពថ្ងៃត្រូវនិយាយថាមានការអភិវឌ្ឍយ៉ាងខ្លាំងក៏ក្តៅនិងសុភមង្គលជីវភាពមានស្ថិរភាពបណ្ដាសមាមិត្តយកចិត្តទុកដាក់កសាងជនបទថ្មីខ្ញុំសប្បាយចិត្តណាស់បច្ចុប្បន្ននេះតំបន់ដាច់ស្រយាលនិងឃុំមិនបាត់តុល្យភាពរវាងទីប្រជុំជននិងតំបន់ដាច់ស្រយាលប៉ុន្តែអភិវឌ្ឍស្របគ្នាទាំងផ្នែកសេដ្ឋកិច្ចនិងស្មារតីការពារជាតិនិងសន្តិសុខត្រូវបានបង្កើនសន្តិភាពសុវត្ថិភាពសង្គមត្រូវបានរក្សារឿងមុំគ្រប់លំដាប់ថ្នាក់និងគ្រប់វិស័យជ្រួតជ្រាបនិងផ្សព្វផ្សាយអនុវត្តល្អនៅគោលនយោបាយអភិវឌ្ឍសេដ្ឋកិច្ចសង្គមបញ្ចប់នឹងការពង្រឹងការពាជាតិសន្តិសុខតំណាក់តំណងចិត្តស្និទ្ធសាមគ្គីភាពរួមអភិវឌ្ឍជាមួយស្រុកមេមត់ខេត្តត្បូងឃ្មុំព្រះរាជាណាចក្រកម្ពុជាត្រូវបានរក្សានិងកាន់តែរឿងមុំយើងខ្ញុំសូមទទួលស្គាល់និងថ្លែងអំណរគុណចំពោះការគ្រប់គ្រងប្រឹងប្រែងរបស់កម្មាភិបាលបកជននិងបណ្ដាស្រទាប់ប្រជាជនក្នុងស្រុករួមកម្លាំងរួមចិត្តចំណាស់ពូពៀលើការលំបាកលើកកម្ពស់ស្មារតីម្ចាស់ការនិងច្នៃប្រឌិតជំរុញចលនាស្នេហាជាតិរួមចំណែកជាមួយបកកងទ័ពនិងប្រជាជនទាំងមូលកសាងមាតុភូមិទាំងចៅមួយថ្ងៃកាន់តែអភិវឌ្ឍបណ្ដាលទ្ធផលដែលសម្រេចបានឆ្លង35ឆ្នាំបង្កើតនិងអភិវឌ្ឍនិងក្លាយជាកម្លាំងចលករសម្រាប់បកភិបរដ្ឋអំណាចនិងប្រជាជនស្រុកទាំងចៅបន្តខិតខំអនុវត្តឲ្យបានជោគជ័យនៅកោដៅភារកិច្ចនៃសេចក្តីសម្រេចចិត្តរបស់មហាសន្និបាតបកភិបស្រុកលើកទី7អាណត្តិឆ្នាំ2020-2025បានដាក់ចេញកសាងស្រុកកំណើតទាំងចៅមួយថ្ងៃកាន់តែអភិវឌ្ឍទំនើបនិងស៊ីវិល័យប្រជាមិត្តជាទីគោរពក្រសួងកម្មនាគមដឹកជញ្ជូនទើបតែចេញឯកសារសំណូមពរឲ្យបណ្ដាស្ថាប័នពាក់ព័ន្ធពន្យារការអនុវត្តប្រព័ន្ធត្រួតពិនិត្យនិងគ្រប់គ្រងចរាចរណ៍លើបណ្ដាគម្រោងសមាសភាពក្រុមគម្រោងសាងសង់ផ្លូវល្បឿនលឿនពីកាំងជើងនិងពីកាំងត្បូងតាមនោះក្រសួងកម្មនាគមដឹកជញ្ជូនបានស្នើឲ្យក្រុមប្រឹក្សាគ្រប់គ្រងគម្រោងលេខ6ដឹកនាំអង្គភាពប្រឹក្សាផ្នែករចនាដើម្បីពិនិត្យនិងគណនាមកជន់ថ្លៃដើមទុនវិនិយោគរចនានិងស្ថាបត្យកម្មនៃប្រព័ន្ធត្រួតពិនិត្យនិងគ្រប់គ្រងចរាចរណ៍
ម្ចាស់វិនិយោគបណ្ដាគម្រោងសមាសភាពត្រូវបានអនុវត្តជាបន្ទាន់នៅនីតិវិធីវិនិយោគស្របគ្នាតាមបទកំណត់ក្នុងនោះប្រព័ន្ធត្រួតពិនិត្យនិងគ្រប់គ្រងចរាចរណ៍ត្រូវតែធានាសម្រាប់បានស្របគ្នាជាមួយនឹងគម្រោងនៅពេលដាក់ឲ្យដំណើរការប្រតិភិទីគ្រប់បង្កើនការងារបង្ការនិងទប់ស្កាត់បណ្ដាជំងឺមិនឆ្លងនិងវិបត្តិសុខភាពស្មារតីលើភូមិសាស្ត្រខេត្តទាំងនេះគណៈកម្មាធិការប្រជាជនខេត្តដឹកនាំមន្ទីរសុខាភិបាលសហការជាមួយអង្គភាពពាក់ព័ន្ធនិងគណៈកម្មាធិការប្រជាជនបណ្ដាស្រុកទីរំខេតក្រុងនៅលើភូមិសាស្ត្រខេត្តរៀបចំផែនការប្រសិទ្ធភាពការបង្ការនិងទប់ស្កាត់ជំងឺមិនឆ្លងនិងវិបត្តិសុខភាពស្មារតីលើភូមិសាស្ត្រខេត្តដំណាក់កាល2022-2025ទន្ទឹមនឹងនោះមណ្ឌលសុខភាពថ្នាក់ស្រុកធ្វើសេនាធិការដល់គណៈកម្មាធិការប្រជាជនថ្នាក់ស្រុកបែងចែកថវិកាសម្រាប់សកម្មភាពបង្ការនិងទប់ស្កាត់ជំងឺមិនឲ្យឆ្លងនិងវិបត្តិសុខភាពស្មារតីចង្អុលការស្ថានីយ៍សុខាភិបាលថ្នាក់ឃុំក្នុងការបង្ការនិងទប់ស្កាត់និងគ្រប់គ្រងប្រជាពលរដ្ឋដែលមានជំងឺមិនឆ្លងនិងវិបត្តិសុខភាពស្មារតីនៅក្នុងមូលដ្ឋានទន្ទឹមនឹងនោះបន្តជំរុញការផ្សព្វផ្សាយផ្ដល់ព័ត៌មាននិងណែនាំប្រជាជនឲ្យអនុវត្តយ៉ាងសកម្មនៅវិធានការបង្ការរកឃើញទាន់ពេលវេលាគ្រប់គ្រងនិងព្យាបាលជំងឺមិនឆ្លងនិងវិបត្តិសុខភាពស្មារតីបង្កើនការរៀបចំនិងការអនុវត្តបណ្ដាកម្មវិធីនិងសកម្មភាពបង្ការនិងទប់ស្កាត់កត្តាហានិភ័យនៃជំងឺមិនឆ្លងជាពិសេសកម្មវិធីបង្ការនិងទប់ស្កាត់ផលប៉ះពាល់គ្រោះថ្នាក់នៃគ្រឿងស្រវឹងនិងស្រាបៀរប្រិយមិត្តទីគោរពដើម្បីជំរុញការឃោសនានិងផ្សព្វផ្សាយអំពីវិធីសាស្ត្រល្បិចកលនិងផលវិបាកដែលបណ្ដាលមកពីអំពើឆបោកលើបណ្ដាញអ៊ីនធឺណិតនាព្រឹកថ្ងៃទី13ខែឧសភានៅទីក្រុងហាណូយសម្ព័ន្ធសមាគមសន្តិសុខបណ្ដាញអ៊ីនធឺណិតជាតិបានរៀបចំសិក្ខាសាលាជាមួយប្រធានបទបង្ការទប់ស្កាត់ឆបោកលើបណ្ដាញអ៊ីនធឺណិតថ្លែងមតិបើកកិច្ចប្រជុំប្រធានសម្ព័ន្ធសមាគមសន្តិសុខបណ្ដាញអ៊ីនធឺណិតជាតិបានបញ្ជាក់ថាបច្ចុប្បន្នកម្មវិធីជជែកដូចជា Zalo, Telegram, Messenger, បច្ចេកវិទ្យាបញ្ញាសិប្បនិម្មិត IL កំពុងត្រូវបានអគ្រិតជនតាមអ៊ីនធឺណិតទាញយកផលប្រយោជន៍ដើម្បីកៀកចិត្តអ្នកប្រើប្រាស់បង្កើតស្ថានភាពឆបោកតាមអ៊ីនធឺណិតកាន់តែទំនើបជាមួយនឹងគោលបំណងគឺយកទ្រព្យសម្បត្តិរបស់អ្នកប្រើប្រាស់មុខសញ្ញាត្រូវឆបោកតាមអ៊ីនធឺណិតភាគច្រើនគឺមនុស្សចាស់កម្មករដែលមានប្រាក់ចំណូលទាបនិស្សិតនិងកុមារយោងតាមស្ថិតិមាន24រូបភាពឆបោកជីវភាពប្រចាំថ្ងៃឡើងបណ្ដាញអ៊ីនធឺណិតក្នុងនោះផ្ដោតសំខាន់លើការហៅទូរស័ព្ទការផ្ញើសារនិងដំឡើងកម្មវិធីឆបោកដើម្បីលើកកម្ពស់ជំនាញសុវត្ថិភាពសម្រាប់អ្នកប្រើប្រាស់បណ្ដាញជួយឲ្យអ្នកកំណត់អត្តសញ្ញាណនៃការឆបោកតាមអ៊ីនធឺណិតសម្ព័ន្ធសមាគមសន្និសីទលើបណ្ដាញអ៊ីនធឺណិតជាតិបានណែនាំកម្មវិធីការពារឆបោកប្រជាជននេះគឺជាកម្មវិធី smartphone ដែលផ្ដល់ជូនដោយឥតគិតថ្លៃរំពឹងថាកម្មវិធីប្រឆាំងការឆបោកនឹងបើកសាកល្បងនៅក្នុងវិសាលភាពតូចក្នុងខេត្តមិថុនានិងដាក់ឲ្យដំណើរការជាផ្លូវការនៅខេត្តកក្កដាខាងមុខនេះកម្មវិធីនឹងរកឃើញសញ្ញានៃភាពអសន្តិសុខតាមរយៈការពិនិត្យមើលលេខទូរស័ព្ទអាសយដ្ឋានគេហទំព័រដំណភ្ជាប់ពិនិត្យលេខគណនី scan លេខកូដនិងពិនិត្យមើលលេខកូដយោងតាមស្ថិតិនៅលើគេហទំព័រប្រមានសុវត្ថិភាពព័ត៌មាននៅឆ្នាំ2023បានកំណត់ត្រាចិត្ត 16,000 ឆ្លុះបញ្ចាំងអំពើឆបោកតាមអ៊ីនធឺណិតទៀតចិត្ត 16,000 បណ្ដាលឲ្យបាត់បង់
ជាង390,000,000,000ដុល្លារស្មើនឹង 3.6% CRDP ក្នុងនោះ 91% ទាក់ទងនឹងវិស័យហិរញ្ញវត្ថុកើនឡើង 64.78% បើធៀបនឹងឆ្នាំមុនទស្សនិកជនជាទីមេត្រីកម្មវិធីផ្សាយជាភាសាខ្មែរនៃស្ថានីយវិទ្យុនិងទូរទស្សន៍តែនេះនៅពេលនេះសូមបញ្ចប់ត្រង់ប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់របស់បងប្អូនជ្រុំជាតិនិងប្រិយមិត្តខ្ញុំបាទនិងអ្នកគ្រប់គ្រងកម្មវិធីសូមជម្រាបលាដោយមេត្រី។